តោះយើងមកដឹងពីអត្ថប្រយោជន៍របស់ខុនដូជាន់ខ្ពស់និងខុនដូជាន់ទាបទី1អត្ថប្រយោជន៍ខុនដូជាន់ខ្ពស់គឺមានដូចជាខ្យល់អាកាសស្រស់ស្រាយខ្យល់ល្អហើយចំណុចមួយទៀតបងបងអាចមើលឃើញទេសភាពស្អាតមាត់ទន្លេស្ពានអាកាសនិងទេសភាពនៅក្នុងទីក្រុងចំណុចមួយទៀតនោះគឺសំខាន់ខ្លាំងមែនទែនព្រោះនៅឆ្ងាយពីសំឡេងឡានម៉ូតូហើយបងបងអាចរស់នៅបានយ៉ាងស្ងប់ស្ងាត់បានយ៉ាងល្អអញ្ចឹងខុនដូនេះស័ក្តិសមសម្រាប់អ្នកដែលគាត់ចូលចិត្តស្នាក់នៅជាប្រចាំថ្ងៃនិងអ្នកដែលគាត់ចូលចិត្តរស់នៅស្ងប់ស្ងាត់ហើយនឹងមើលទេសភាពផងដែរអញ្ចឹងយើងមកដឹងអំពីអត្ថប្រយោជន៍របស់ខុនដូជាន់ទាបដែលងាយស្រួលសម្រាប់បងបងចេញចូលនិងប្រើប្រាស់ជាប្រចាំថ្ងៃសម្រាប់ការធ្វើដំណើរហើយងាយស្រួលសម្រាប់ពួកគាត់ស្នាក់នៅដូចជាមនុស្សចាស់និងក្មេងផងដែរអញ្ចឹងខុនដូនេះស័ក្តិសមបំផុតសម្រាប់អ្នកដែលគាត់នៅរយៈពេលខ្លីនិងសម្រាប់អ្នកដែលគាត់ប្រើប្រាស់ការធ្វើដំណើរជាប្រចាំថ្ងៃមានភាពងាយស្រួលអញ្ចឹងចំពោះព័ត៌មាននិងចម្ងល់ផ្សេងៗបងបងអាចទំនាក់ទំនងមកកាន់ពួកយើងបានចំពោះផ្នែកអចលនទ្រព្យ។ Bye bye.